សូមជម្រាបសួរអ្នកទាំងអស់គ្នានេះគឺជាមេរៀនភាសាក្រិកមេរៀនទី2រៀនអំពីសូរសំឡេងនៃតួអក្សរភាសាក្រិកទាំងអស់គ្នាតែមុននឹងខ្ញុំចូលដល់មេរៀនរបស់យើងគឺខ្ញុំសូមផ្ដាំដល់អ្នកទាំងអស់គ្នាថាភាសាក្រិកគឺមានភាពស្រដៀងគ្នាទៅនឹងភាសាអង់គ្លេសច្រើនទាំងតួអក្សរទាំងសូរសំឡេងហើយនិងវេយ្យាករណ៍ដូច្នេះមេរៀនយើងបន្តនេះគឺខ្ញុំនឹងព្យាយាមពន្យល់ជាភាសាខ្មែរទៅតាមលំនាំនិងពាក្យពេចន៍វេយ្យាករណ៍របស់ភាសាអង់គ្លេសតោះកុំអោយចាំយូរយើងនឹងរៀនសូរសំឡេងនៃតួអក្សរទាំង24នេះទាំងអស់គ្នាតួអក្សរដំបូងគឺ alpha គឺមានសំឡេង a ដូចជាពាក្យ father beta មានសំឡេង b ដូចជានៅក្នុងពាក្យ Bible gamma មានសំឡេង g ដូចជានៅក្នុងពាក្យ girl delta មានសំឡេង d ដូចជានៅក្នុងពាក្យ dog epsilon មានសំឡេង s ដូចជាក្នុងពាក្យ mat zeta មានសំឡេង z ដូចជានៅក្នុងពាក្យ days eta មានសំឡេង a ដូចជានៅក្នុងពាក្យ obey theta មានសំឡេង th ដូចជានៅក្នុងពាក្យ think iota មានសំឡេង e ដូចជានៅក្នុងពាក្យ sit kappa មានសំឡេង k ដូចជាក្នុងពាក្យ kitchen lambda មានសំឡេង l ដូចជានៅក្នុងពាក្យ law mu មានសំឡេង m ដូចជានៅក្នុងពាក្យ mother nu មានសំឡេង n ដូចជានៅក្នុងពាក្យ new xi គឺដូចជាសំឡេងរបស់ x មានសំឡេង k និង s ចូលគ្នាគឺ x យើងអានដូចជានៅក្នុងពាក្យ axe omicron មានសំឡេង ដូចជានៅក្នុងពាក្យ omelette p មានសំឡេងដូចអក្សរ p គឺសំឡេង p ដូចជានៅក្នុងពាក្យ peach row មានសំឡេងដូចជាអក្សរ សំឡេង r ដូចជាក្នុងពាក្យ rod sigma មានសំឡេង s ដល់អក្សរ s ដូចជានៅក្នុងពាក្យ set tau មានសំឡេងដល់អក្សរ t គឺសំឡេង th ដូចជានៅក្នុងពាក្យ talk upsilon មានសំឡេង ដូចជានៅក្នុងពាក្យ hoops phi មានសំឡេង f ដូចជានៅក្នុងពាក្យ phone key ដូចជាសំឡេងរបស់អក្សរ ch សំឡេង k នៅក្នុងពាក្យ chemical psi មានសំឡេង ps ដូចជា ps នៅក្នុងពាក្យ lips
omega omega មានសំឡេង o o ដូចជានៅក្នុង o នៅក្នុងពាក្យ tone tone